អាមរិកាជាបចិនកាន់តែខ្លាំងគណៈកំពុងវិភាសាជាមួយនឹងជប៉ុនហូឡង់ដើម្បីទុបស្កាត់ការណោមចែងប័ណ្ណជំនាញរបស់ចិនសិទ្ធវិមាននឹងវិភាសាអំពីការបង្ក្រាបនេះពេលថ្មីៗលើការណោមចែងឧបករណ៍ប័ណ្ណជំនាញតឹកកាន់ប្រទេសចិនជាមួយនឹងមិត្តជប៉ុននិងហូឡង់ក្នុងកំឡុងពេលទស្សនកិច្ចនេះខាងមុខប៉ុន្តែពួកគេនឹងមិនបដល់លទ្ធផល នៅក្នុងកិច្ចសន្យាភ្លាមៗពីសំណាក់ប្រទេសទាំងពីរក្នុងការដាក់ការទប់ស្កាត់ trading គ្នានេះនេះបេតាមការលើកឡើងរបស់មន្ត្រីអាមេរិកកាលពីថ្ងៃព្រហស្បតិ៍ទី12ខែមករារដ្ឋបាលលោក Joe Biden កាលពីខែតុលាបានបោះពំផ្សាយក្នុងការគ្រប់គ្រង ការណនចេញដល់ទូតលុំទូលីរួមទាំងវិធានការរដ្ឋបន្ទឹងក្នុងការប្រារព្ធបច្ចេកកវីរបស់ចិនឬបច្ចេកកវីផលិតបន្ទះស៊ីឃ្វីរបស់អាមេរិកដែលជាផ្នែកមួយដើម្បីបន្តលើលើនេការរិទ្ធចម្រើនផ្នែកបច្ចេកកវីនិងផ្នែកយោធារបស់ទីក្រុងបេកាំងទោះជាយ៉ាងនេះក្តីអាមេរិកនៅមិនទាន់បានបញ្ចប់បញ្ចូលសព្វនកម្មសំខាន់សំខាន់របស់ខ្លួនឲ្យដាក់ការទប់ស្កាត់ស្រដៀងគ្នាដែលមើលឃើញថាមានសារៈសំខាន់ក្នុងការរិទ្ធបន្ទឹង អរកានតែមានប្រសិទ្ធភាពនោះទេចាប់តាំងពីក្រុមហ៊ុនជប៉ុន Tokyo Electron និង Holland ASML Holding ជាផលិតករកំពូលនៃឧបករណ៍ផលិតបន្ទះឈីប سي ខ្វីផងដែរគូបញ្ជាក់ថាកិច្ចប្រជុំនេះពេខមុខរវាងប្រធានាធិបតីអាមេរិក Joe Biden និងនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida និងនាយករដ្ឋមន្ត្រី Holland Mark Rutte នៅសេតវិមាននៅថ្ងៃសុក្រទី13ខែមករា នឹងថ្ងៃអង្គារសប្តាហ៍ក្រោយដោយនឹងបដាល់វិធិការដើម្បីពិភាក្សាអំពីបញ្ហានេះ ಮಂತ್ರಿ នយោបាយកាណិជ្ជកម្មសំខាន់សំខាន់មួយចំនួនបាននិយាយការបិខាតដុល្លារធានាកិច្ចប្រំព្រៀងបែបនេះនឹងមកដល់ក្នុងពេលខ្លីៗខាងមុខបាទជាពូអធិបតីព័ត៌មាននេះសូមបញ្ជាក់ថាបាទសូមអរគុណសូមគោរពលា